បាទពុកម៉ែបងប្អូនអ៊ំពូមីងបាទថ្ងៃនេះទើបតែរៀបចំបាទរួចរាល់មកគ្រឿងទៀតហើយបងប្អូនណាបាទជាមួយនឹង Honda CRV បាទសេរីឆ្នាំផលិតឆ្នាំ2000បងប្អូនបាទឡាននេះរៀបចំហើយបាទជាមួយនឹងការបំពាក់មកជាមួយនឹងឈ្នាន់ជើងបាទយ៉ាន់បាទចង្កៀងគុជបាទក្រូមេមកជុំរីរាល់ជាស្រេចបងប្អូនណាបាទហើយឡាននេះបងប្អូនអត់មានប្រវត្តិបុកកលាប់ឬក៏កាត់តស្ងោដោពណ៌ឯទេបងប្អូនអើយបាទឡានសំណុំម្ចាស់ដើមបាទសំណុំឡានអ្នកប្រើផ្ទាល់បងប្អូនណាបាទឥឡូវនេះខ្ញុំយកមករៀបចំសម្អាតប៉ូលាបាទលាងម៉ាស៊ីនបោកពុកបាទឡានម៉ាល់អេមឡានម៉ាក់ខ្ចីតែម្ដងបងប្អូនណាបាទឡានម៉ាក់ខ្ចីតែម្ដងបាទហើយជាមួយនឹងការបំពាក់មកជាមួយនឹងអំពូលចង្កៀងគុជស្រីថ្មីបាទ3ប្រភេទផ្លាកលេខបាទភ្នំពេញ 2L3775 បងប្អូនណាបាទប្រភេទផ្លាកលេខវែងបាទឡាននេះរៀបចំឲ្យស្អាតណាម៉ាស៊ីនស្ងាត់ជាន់ស្ទុះបាទជើងក្រុមហាប់ជាប្រភេទឡានខ្ពស់ហើយតលាយមែនតើបាទអញ្ចឹងបងប្អូនដែលមានបំណងបាទចង់ទិញឡានយកទៅជីបាទចង់ទិញឡានយកទៅប្រើចង់បានឡានតម្លៃធូរធូរណាបាទឯឡានពណ៌ទឹកមាសទឹកថ្នាំឲ្យស្អាតណាស់បងប្អូនអើយបាទឡានទឹកថ្នាំស្អាតមែនតើពុកម៉ែបងប្អូនជាមួយនឹងការបំពាក់មកជាមួយនឹងអំពូលចង្កៀងគុជនេះបាទការបំភ្លឺភ្លើងពេលយប់ហ្នឹងគឺច្បាស់ល្អមែនតើបាទចង្កៀងគុជហើយជាមួយនឹងយ៉ាន់បាទយ៉ាន់នេះគឺខ្ញុំលេងយ៉ាន់ថ្មីតែម្ដងបងប្អូនអញ្ចឹងសម្រាប់ការបន្ថែមលើការដេគ័រគឺស្អាតអស់ហើយបងប្អូនសំបកវិញក៏នៅថ្មីដែរបាទសំបកវិញក៏នៅថ្មីបងប្អូនណាបាទសំបកថ្មីបាទយ៉ាន់លេងហើយស្អាតអស់ហើយបងប្អូនបាទបាទហើយសម្រាប់ឯកសារវិញនៅលើកញ្ចក់មានបាទពន្ធផ្លូវ2023បាទជាមួយនឹងឈៀក2025បាទនិងបញ្ញត្តិពន្ធនាំចូលហ្នឹងបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលស្វែងរកឡានបាទចង់បានឡានតម្លៃធូរធូរបាទឡានមួយគ្រឿងនេះគឺខ្ញុំលេងហើយតបតែងហើយស្អាតបាទបងប្អូនអ៊ំពូមីងចាំតែទិញហើយយកទៅជិះបាទទិញហើយយកទៅប្រើបានប្រភេទឡានសំណុំបាទឈ្នាន់ជាន់ជើងលេងហើយស្អាតបាទបិទកញ្ចក់ UV មួយជុំបាទត្រឡប់កញ្ចក់ក្រូមេហ្នឹងក៏រីករាល់ជាស្រេចផងដែរអញ្ចឹងអ៊ំពូមីងណាតម្លៃឡានធូរតម្លៃឡានក្រមទីផ្សារប្រភេទឡានម៉ាស៊ីនស៊ីសាំងតិចប្រភេទឡានបងពុនផ្លូវក៏តិចដែរបាទមួយឆ្នាំបងត្រឹមតែ100,000ទេបងប្អូនអញ្ចឹងចំណាយតិចមែនតើបងប្អូនទិញឡានមួយគ្រឿងនេះគឺប្រភេទឡានខ្ពស់តលាយបាទយកទៅជីបាទយកទៅប្រើបាទបានគឺប្រភេទឡានដែលយើងអាចធ្វើដំណើរបានគ្នាច្រើនបាទខ្ពស់តលាយមែនតើបាទហើយពណ៌ទឹកមាសទៀតណាបងប្អូនណាបាទសំខាន់គឺពណ៌ទឹកមាសបាទហើយទឹកថ្នាំស្អាតមួយជុំណាអត់មានឆ្កូតអត់មានស្នាមទេបាទអត់មានឆ្កូតអត់មានស្នាមទេបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តមកអាចមកមើលបានណាអាចមកមើលបានបាទឡានមាននៅក្នុងឃ្លាំងហើយឡានមាននៅក្នុងការ៉ាស់ហើយបងប្អូនបាទតានាឡានល្អៗតម្លៃធូរធូរតម្លៃក្រោមទីផ្សារតែម្ដងបងប្អូនណាបាទតម្លៃធូរធូរតម្លៃក្រោមទីផ្សារតែម្ដងបាទបាទពុកម៉ែបងប្អូនបាទឃើញហើយពេញចិត្តណាអាចแชร์បានណាแชร์មួយแชร์មួយបាទដើម្បីចែករំលែកបាទវីដេអូនេះទៅបងប្អូនយើងឬក៏មិត្តភក្តិយើងទាំងអស់គ្នាដើម្បីគាត់ទទួលបានជាមួយនឹងពលមានឡានល្អៗតម្លៃធូរធូរតម្លៃក្រោមទីផ្សារតែម្ដងបាទបាទអញ្ចឹងខ្ញុំមកនឹងធ្វើការបង្ហាញបាទផ្នែកខាងបាទគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញគ្រឿងក្នុងទៀតហើយបងប្អូនណាបាទមកមើលគ្រឿងក្នុងតោះគ្នាជាមួយនឹងសំពុកឲ្យស្អាតអស់ហើយបាទសំពុកគ្រឿងក្នុងបាទហើយលេងជាមួយនឹងប្រភេទមញ៉ៃ Android បាទហើយសំចង្កូតនេះលេងឲ្យស្អាតបងប្អូនបាទសំចង្កូតសាច់ពងឲ្យនៅស្អាតណាបងប្អូនបាទសាច់ពងចង្កូតហើយជាមួយនឹងគ្រឿងជ័របាទនេះជាមួយនឹងប្រើម៉ាស៊ីនត្រជាក់ហើយឬក៏កងតាក់ចុចកញ្ចក់ឯនឹងនៅស្អាតមែនតើបាទហើយកាមេរ៉ាតាប់ឡូនឹងលេងរៀបចំឲ្យស្អាតបាទ
ហើយមញ៉េគឺប្រភេទមញ៉េ Android បាទប្រើប្រាស់ជាមួយនឹង touch screen បងប្អូនបាទ touch screen ហើយគ្រឿងជាប់គ្រឿងក្នុង clock lid ស្អាតអស់ហើយបងប្អូនបាទអញ្ចឹងអំពុំមិញណាដែលឆ្លាញ់ប្រភេទឡានបាទខ្ពស់ទលាយបងប្អូនបាទមកមើលខាងក្រោយគឺទលាយមែនតើដែលយើងអាចធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយបានគ្នាច្រើនបងប្អូនណាបាទហើយគូតក្រោយនេះយើងអាចដាក់ wave van បានបងប្អូនបាទអាចដាក់របស់របរឬក៏ជា wave van បានបាទយើងដាក់បានច្រើនមែនតើបាទអញ្ចឹងបងប្អូនអំពុំមិញដែលមានបំណងស្វែងរកឡានយកទៅជិះបាទយកទៅប្រើណាចង់បានឡានល្អៗតម្លៃធូរធូរបាទកុំភ្លេចជាមួយនឹងឃ្លាំងសុខហេងបាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទបងប្អូនឥឡូវខ្ញុំមកបង្ហាញបាទទ្វារក្រោយបងប្អូនអើយបាទនេះយើងមកមើលជាមួយនឹងស៊ុមទ្វារបាទស៊ុមមិញក៏នៅស្អាតអត់ទាន់មានដាច់មានខូចខាតទេបាទស៊ុមកស៊ូហើយជាមួយនឹងទឹកថ្នាំបាទក្លុកក្លៀតនៃជាងទ្វារហ្នឹងនៅស្អាតស្អាតទាំងអស់នៅសនំតែម្ដងណាបងប្អូនណាបាទនៅសនំបាទហើយគ្រឿងជាប់សាច់ជាងបាទក៏នៅស្អាតដែរបងប្អូនអើយបាទគ្រឿងជាប់សាច់ជាងគឺនៅស្អាតស្អាតមែនទែនបាទហើយក្លេកទៅខាងក្នុងជាមួយនឹងកៅអីពុកបាទក៏នៅស្អាតហើយធំទលាយណាបងប្អូនបាទប្រភេទឡាននេះពុកម៉ែបងប្អូនបាទយើងអាចជិះបានបាទខាងក្រោយនេះយើងជិះបាន4នាក់ណាបាទខាងក្រោយនេះ4នាក់បាទអញ្ចឹងល្មមជិះល្មមប្រើបាទរកការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយបាទគឺសុវត្ថិភាពបាទក្នុងការធ្វើដំណើរមែនតើបាទដោយសារឥឡូវនេះគឺខែភ្លៀងផងខែក្តៅផងជួនកាលភ្លៀងភ្លៀងជួនកាលក្តៅក្តៅអញ្ចឹងបងប្អូនអញ្ចឹងរកការធ្វើដំណើរបើយើងធ្វើដំណើរដោយឡានគឺសុវត្ថិភាពមែនតើបាទបាទឥឡូវខ្ញុំមកបង្ហាញគូតក្រោយបន្ថែមទៀតបងប្អូនណាបងប្អូនឥឡូវខ្ញុំបើកគូតក្រោយមកបង្ហាញជូនអំពុំមិញហើយជាមួយនឹងមកផ្ទាំងក្រុមនេះបាទហើយយើងមើលទៅគូតក្រោយក្នុងក្រុមនេះគឺតលាយមែនតើបាទទាំងគ្រឿងជាប់សាច់ជាងបាទភ្លីសាច់ដែកបាទនៅស្អាតស្អាតមែនតើណាបាទគ្រឿងជាប់សាច់ជាងភ្លីសាច់ដែកគ្រឿងជាប់ក្លុកក្លៀតបាទផ្នែកខាងមុខខាងក្រោយនៅស្អាតស្អាតមែនតើបាទហើយប្រភេទឡាននេះបងប្អូនបងប្អូនណាតម្លៃធូរហើយប្រភេទឡានខ្ពស់ប្រភេទឡានឆ្លាស់ឡានតលីបាទជាមួយនឹងការបងពុនផ្លូវគឺតិចមែនតើបាទត្រឹមតែ100,000ទេបងប្អូនណាបាទបងពុនផ្លូវហើយប្រភេទឡានខ្ពស់ឆ្លាស់តលីមែនតើបាទក្នុងការប្រើប្រាស់បងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញខាងមុខទៀតបាទផ្នែកខាងប្លុកម៉ាស៊ីនបាទបាទបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនទៀតហើយបងប្អូនណាបាទប្លុកម៉ាស៊ីននេះនៅស្អាតមែនតើបាទប្លុកម៉ាស៊ីនបាទកម្លាំងម៉ាស៊ីន4ម៉ាស៊ីនស៊ីសាំងតិចបាទប្រព័ន្ធភ្លើងគ្រឿងជ័រសាច់ដែកឯនៅស្អាតស្អាតមែនតើបងប្អូនបាទសាច់ដែកបាទលេខទួយនៅស្អាតណាស់បងប្អូនគេទេបាទអញ្ចឹងបងប្អូនដែលចង់បានឡានស្អាតឡានសនំបាទជាមួយនឹងម៉ាស៊ីនស្ងាត់ជាន់ស្ទុះប្រភេទម៉ាស៊ីនស៊ីសាំងតិចបាទសពដំអាចមកមើលបានបងប្អូនបាទបាទអញ្ចឹងខ្ញុំមកសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះផងដែរបាទជាមួយនឹង Honda CRV បាទសេរីឆ្នាំផលិតឆ្នាំ2000ឡានពណ៌ទឹកមាសបាទតែធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ4,900 ដុល្លារទេបាទគឺតម្លៃធូរហើយតម្លៃចរចាបានទៀតហើយជាមួយនឹងការលក់ធានាឡានអត់កាត់តធានាឡានមានឯកសារគ្រប់បាទអញ្ចឹងខ្ញុំបាទអរគុណអំពុមីងបាទតែងតែគ្រប់ត្រនិងแชร์រាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទសូមអរគុណបាទ